តាំងពីកើតមកហ្មងចូលសិលអាយុប្រហែលញោមមើលញោមញោមញោមវ៉ាន់ចូលសិលអាយុប៉ុន្មាន49អញោមខាងនេះចូលសិលអាយុប៉ុន្មានប៉ុន្មាន50បាទចាស់ឥឡូវយើងមិនបាច់គិតត្រឹម50មិននេះទេណាយើងគិតត្រឹម50ចុះទៅក្រោមអញ្ចឹងបានន័យថាត្រឹម50ទៅក្រោមអត់ដែលបានមានសិលទេមែនទេញោមអញ្ចឹងក្នុងហ្នឹងគ្រាន់តែបាប50ឆ្នាំហ្នឹងក៏មិនដឹងបាបប្រមាណក៏ជឿដែរជឿដែរញាតិញោមជឿដែរឥឡូវយើងនិយាយលេងលេងត្រួសត្រាសក្តាមមួយថ្ងៃងាប់ដឹងប្រហែលកាលយើងអត់ទាន់សិលទេញោមហែកយកហែកយកអអង្កែបនឹងប្រមាណអង្កែបចិត្តត្រីប្រមាណប៉ាំងខ្ពោកប៉ាំងខ្ពោកចឹងដល់ពេលយើងធ្លាប់ធ្លុយមួយថ្ងៃខ្លះដើរគោះក្រងម្ដងមកសបុកគោះយកគោះយកចឹងក្នុង50ឆ្នាំចុះទៅក្រោមនោះតើបែបរកបនមិនឃើញទេញោមមែនទេញោមមែនទេបាទប៉ុន្តែនេះមិនមែនទេឲ្យភ័យទេឲ្យគិតបើអត់ទេត្រង់ហ្នឹងពេលខ្លះអត់បានគិតដែរទេញោមនេះទេទេឲ្យគិតបាទចាស់ហ្នឹងនៅសម្រាប់សត្វចាស់នៅលួចរបស់គេនោះថ្មមិននិយាយរឿងលួចម៉ូតូលួចលុយលួចអីលួចតាំងពីផ្លឹកគ្រៃផ្លឹកខ្ទឹមអន្ទេសណាញោមជីចិត្តទៅគេអត់នៅដល់អត់នៅអាមើលទៅមើលមកដល់អត់នៅបេះយកទៅមកអាហ្នឹងក៏លួចដែរណាញោមស្អាតនីហ្នឹងចិត្តនៅអាពាក្យបោកគេកុហកគេដើម្បីចិញ្ចឹមកូនចៅញោមតើក្នុងកំឡុងហ្នឹងបាបប្រមាណគេជឿហ៎ញោមហើយមិនប្រង50ឆ្នាំចូលមហោសិលហ្នឹងដូរគ្នាយ៉ាងម៉េចឥឡូវនេះញោមនេះអាត្មាថានេះកំភៃបើយើងជាអ្នកភ័យល្អវិញហើយតែបើសិនតែយើងភ័យដែរហ៊ីឯងដូចបាបមកកណោអញ្ចឹងអ្នកដែលក្មេងៗស្ដាប់ហើយគួរចូលទៅតាំងពីក្មេងឲ្យហើយបាទចូលទៅរបុណ្យឲ្យហើយចូលទៅរពីអវាទព្រះអង្គឲ្យហើយមនុស្សមិនមែនកើតមកស្លាប់ទៅកើតមកទៀតទេកម្រណាស់នឹងបានកើតមកមនុស្សកើតនឹងវាដោយបុណ្យជួយដែរញោមកើតមកមនុស្សវិញទី1មានសទ្ធាបានមកមនុស្សវិញទី2មានសិលបានមកមនុស្សវិញទី3មានចក្រៈបានមកមនុស្សវិញទី4មានបញ្ញាបានមកមនុស្សវិញតើសទ្ធាមាននៅសិលមានឬនៅចក្រៈមានឬនៅបញ្ញាមានឬនៅបើមានហើយមកមនុស្សបើអត់មានទេប្រែដែរដេរឆានហើយហើយញោមថាវាមិនដែលមនុស្សណាស្លាប់ទៅមិនកើតមកវិញអត់ទេញោមតែអត់បុណ្យអត់មកមនុស្សទេចាំមើលហើយចាំសង្កេតខ្លួនឯងអ្នកដទៃអត់ដឹងរឿងយើងទេប៉ុន្តែយើងដឹងខ្លួនយើងដូចអាត្មាដឹងតែងាប់ទៅដឹងខ្លួនឯងទៅកើតណាដឹងញោមអញ្ចឹងដែរចាំសង្កេតខ្លួនឯងដឹងតែយើងអស់ជីវិតទៅយើងទៅបដិសន្ធិមួយទៀតយើងដឹងហើយចាំពាក្យលោកទុកអាពាក្យហ្នឹងអញ្ចឹងមែនចេះទេញោមព្រោះមនុស្សទៅកើតប្រែតចាំជាតិញោមចាំបាទទៅកើតនរកក៏ចាំជាតិដែរហើយយើងមើលសត្វដេរឆានប្រមាណក្បាលសត្វចុះចៃដន្យយើងផ្្លាត់ទៅដេរឆានគិតតែម៉េចញោមរាប់លេងលេងមករាប់ឲ្យស្ដាប់ក្នុងស្រុកខ្មែរយើងមានសត្វអីខ្លះគោក្របីសេះជ្រូកមាន់ទាកងានឃើញទេញោមឥឡូវយើងរាប់សត្វដែលយើងធ្លាប់ស្គាល់ចាស់នៅតូចតូចមូសសកើចសមោចសង្អាអាម៉ាល់ឃ្មុំនេះចៃដន្យមិត្តពីមនុស្សទៅទៅកើតទៅជាមូសគិតតែម៉េចញោមយើងមើលមិនឃើញទេហើយយើងកុំអាងហ្នឹងមិនតាន់ចាស់ផងចាស់ចាំទៅរកសិលអញទៅដល់ចាស់ចៃដន្យរស់ដល់ចាស់ទៅដល់ក្បែរចាស់លេងដាច់ខ្យល់ថ្មិលទៅគិតម៉េចណាញោមណោះណាអ្នកទៅសេកណោះចៃដន្យមិនតាន់ចាស់ទៅលេងប៉ាំងព្រុសទៅគិតម៉េចតាមផ្លូវជាតិលេខ3គ្រាន់តែជិះថ្ងៃហ្នឹងគឺគ្រោះថ្នាក់3កន្លែង4កន្លែងនេះ4កន្លែងត្រឹមកន្លែងនោះមួយមិញ4កន្លែងទាំងអស់ញោមគិតមើលហើយងាប់រាល់ថ្ងៃហើយចាំបាច់ដល់ចាស់អីហើយបើយើងចាំណាចាំចាស់ចាំរកប៉ុនទៅរកមិនឃើញទេញោមណាញោមណាណាញោមណាបែបអត់ចង់កណាបែបតាមសួរគិតទេមុនលោកមកស្ដីឲ្យឯងទេអត់ស្ដីទេមកទេតាកិនញោមស្ដាប់ប្រយោជន៍រត់ដល់គេទេអញ្ចឹងទេញោមទេអញ្ចឹងមែនអត់អត់មានដូរតួទេលោកប៉ាឡោនឹងដដែលទេតែលោកហ្នឹងឯងអត់មានដូរតួទេគ្រាន់តែឥឡូវវារឿងចាស់ជាងមុនតិចតាទេតាំងពីក្មេងមកឥឡូវទេដល់កំឡោះចាស់ហើយនេះតាំងពីទេតាំងមិនទាន់កំឡោះរហូតដល់កំឡោះឥឡូវកំឡោះចាស់ហើយអត់មានដូរតួទេហើយអត់ស្ដីឲ្យទេគឺទេតាមហ្នឹងតាមធម៌ហ្នឹងឯង ចឹងហើយបានស្មាថាបើអត់សទ្ធាអត់សិលអត់ចកៈនិងអត់បញ្ញាមិនមកមនុស្សឡើយឃើញស្នេហាអូនបងគេសន្យាគ្នាទេយើងបើជាតិនេះមិនបានគ្នាទេណាបងសុកចិត្តងាប់ចាំជាតិក្រោយចាំយើងជួបគ្នាទៀតនោះក៏គេអញ្ចឹងដែរបើជាតិនេះបងបានជួបអូនទេជាតិក្រោយជួបអូនទៀតសុកចិត្តងាប់នេះក៏ផុយផុយយ៉ាងនេះបាទសុកចិត្តងាប់ងាប់ទៅខ្លះគេស្នេហាស្មោះស្ម័គ្រមែនគេលេបថ្នាំជាមួយគ្នាណាម៉ែឪគេមិនអោយទេញោមលេបគក់គក់ទៅស្រាប់ងាប់មែនតើងាប់មែនមិនស្មាមកវិញស្អែកយ៉ាងម៉េចហើយមកនោះមិនដឹងមកទិសណាទេចៃដន្យទៅឆ្កែទៅជ្រូកឯទៅគិតម៉េចមកជើង2លេងទៅវិញជើង4ឬក៏មកជើង2ទៅវិញជើង4ស្នែង2កតុយមួយទៀតល្មមញោមគេទឹមល្មមយើងជាតិមុនមនុស្សឥឡូវគោគោញីគោឈ្មោលយើងអូសនឹងកលឲ្យគេហើយចុះបើមកអញ្ចឹងគិតម៉េចហ៎ញោមតសិតគិតម៉េចអាហ្នឹងមិនមែនយើងនឹកឃើញហើយយើងស្ដាយក្រោយអញ្ចឹងទេធ្វើឥឡូវឲ្យហើយកុំឲ្យស្ដាយក្រោយពុទ្ធសាសនាគេយកពាក្យព្រានបដៅព្រះអង្គយកមកធ្វើឥឡូវឲ្យហើយកុំឲ្យស្ដាយក្រោយហើយចាំបាច់ដល់គោស្ដាយក្រោយស្ដាយកាលនៅមនុស្សអត់បានទៅធ្វើបុណ្យគេស្ដាប់ឮលោកនឹងទេសដែរប៉ិនឯងអត់ទៅគេចាំចាស់ចាំទៅឥឡូវមកគោហើយចាំហើយពីគោរហ្មងយ៉ាងទៅមនុស្សមិនចាំដល់ហើយគោវិញចាំមកវិញចាំធ្វើយ៉ាងម៉េចមែនទេមកនេះសំណាងហើយញោមញោមក៏ដូចអាត្មាក៏ដូចញោមដូចកូនចាស់ដូចញាតិញោមសំណាងហើយត្រង់ថាមកបានមនុស្សយើងមើលសត្វមើលច្រើនណាស់ដែលចូលទេបដិសន្ធិសំណាងហើយដែលចាប់ឆ្នោតចំបានលេខមនុស្សណែបានមនុស្សបានមុខមាត់បានមានមុខមាត់សាច់ឈាមហើយមកបានមកចំកន្លែងមានពុទ្ធសាសនាទៀតសំណាងណាស់ក៏សំណាងមែនទេញោមចុះចៃដន្យយើងទៅកើតជាបាក់សាបាក់សីមានពេលណាមកស្ដាប់លោកទេចឹងបានអាត្មាថាសំខាន់ដែរចង់មកមនុស្សវិញតធម៌4នឹងជាមិត្តសទ្ធាជាមិត្តពិតដើរផ្លូវឆ្ងាយសិលបិទបាំងកាយជាអលង្ការចំណែកឯទៀនជាទ្របជាប់ជាអាហាររីឯបញ្ញាទុកជាអាវុធឃើញទេញោមលឺទេអីលឺដូចអត់សូវលឺមីក្រូទេអាឡូលឺដែរអីលឺដូចមិនដល់អត់លឺស្មាអត់លឺទេមួយថ្ងៃលឺទេលឺលឺថាតាមលោកមួយចឹងសទ្ធាជាមិត្តពិតដើរផ្លូវឆ្ងាយសិលបិទបាំងកាយគឺជាអលង្ការទៀនជាទ្របជាប់ធ្វើជាអាហាររីឯបញ្ញាទុកជាអាវុធលឺទេណែណែឲ្យតែលឺចឹងដឹងហើយឲ្យតែលឺអត់ចោលសទ្ធាសទ្ធាជាមិត្តពិតផ្លូវឆ្ងាយមែនទេញោមសិលបិទបាំងកាយជាអលង្ការសិលនេះជាអលង្ការទៀនគឺជាទ្របជាប់ទុកជាអាហារចំណែកមានបញ្ញាទុកជាអាវុធលឺអើបើលឺស្រួលហើយបើលឺយកទាំង4ហ្នឹងទាំងអស់គ្នាណាញោមណាណាយកទាំងអស់គ្នាអាណាថាបិណ្ឌញោមធ្វើទៀនផងកសាងវត្តផងស្ដាប់ធម៌មួយថ្ងៃទៅវត្ត3ដងញោមអាណាថាបិណ្ឌវត្តចេតពុនមួយថ្ងៃ3ដងហើយយើងមួយខែទៅបាន2ដងឬ4ដងបើគាត់មួយថ្ងៃ3ដងព្រលឹមឡើងម្ដងថ្ងៃត្រង់ម្ដងថ្ងៃសៀលម្ដងបានយកធ្វើម៉េចដូចគាត់គាត់អ្នកមានអាហ្នឹងមកពីគាត់មានមិនមែនមកអ្នកណាអ្នកឲ្យមកអំពីគាត់សំបុនឲ្យមានពីអតីតមកហើយឲ្យបានជួបព្រះបានជួបព្រះហើយបានស្ដាប់ធម៌ព្រះបានបម្រើព្រះបានបម្រើពុទ្ធសាសនាតែយើងក្រវាមិនបានដូចគាត់មកអំពីយើងកាលមុនអត់សូវខ្វល់ធ្វើទៀនមែនទេញោមណាទៀនជាទ្រព្យធនធានណាស្មានលើខាងដើមមកអំពីអត់បានធ្វើទៀនឲ្យមានទ្រព្យធនធានហើយបើជាតិនឹងបានមកឲ្យអត់ធ្វើទៀតក្រោយក្រទៀតបាទហើយជាតិនឹងអត់ស្អាតហើយមុខកញែងកញែងខ្មៅកទើកតុញកទើអត់ស្អាតហើយអត់មានសិលទៀតក្រោយនឹងដឹងយ៉ាងម៉េចទៀតទេញោមណាញោមណោះហើយជាតូចចិត្តម៉ែដឹងបកើតខ្ញុំមកខុសគេអាបងបងស្អាតទៅអាប្អូនប្អូនស្អាតតែខ្ញុំដូចខុសគេមិនមែនមកពីម៉ែណាឥឡូវសួរយាយមកចង់ឲ្យកូនស្អាតទេចង់ឲ្យកូនអាក្រក់ នេះបើសិនជានៅអង្គុយរៀបកើតរៀបទៀតរៀបដូចកង់នេះយកអាច្រមុះស្រួចដាក់ណេះអាភ្នែកធំធំដាក់ណេះអាមាត់នេះដាក់ណេះសម្បុរដាក់កន្លែងនេះខួរក្បាលវាដាក់ឆ្លាតមកកុំដាក់ល្ងងដាក់ណេះបើរៀបបានរៀបដូចកង់មែនទេញោម ដាក់កាត់តមូនេះដាក់ដុំនេះដាក់កណ្ដឹងវានេះដាក់ប្រាំងវានេះតែញោមដាក់មានបានទេណាមែនមែនញោមដាក់អត់បានគេឲ្យមកមិនយកអញ្ចឹងទៅបានមកអញ្ចឹងទៅមកពីអីបានវាមកអញ្ចឹងមកពីកម្មខ្លួនឯងអត់សិលមុខអត់សិលមុខអត់ស្អាតមុខខ្មៅកន្ទិលកតុញនេះបាទសំណាងហើយកើតតាន់ជំនាន់នេះគឺមានកន្លែងកែច្រើននោះញោមអ្នកគេកើតបង្កើតកម្មវិធីដូចជាកែច្រមុះកែរបកភ្នែកម៉ាស្សាអីហ្នឹងមកពីគេធ្វើសម្រាប់អ្នកប៉ុនអត់មានញោមអ្នកប៉ុនតិចណាហ្នឹងគេធ្វើហ่ะទៅប៉ុនតិចគេទៅកែក្តោងច្រមុះមិនសូវខ្ពស់គេដាក់ថែមដល់ពេលភ្នែកគេមិនសូវស្អាតគេទៅជាស្អាតហ្នឹងសិអ្នកប៉ុនតិចយើងប៉ុនច្រើនច្រើនអត់ទៅវាសំទាំងអស់ហើយមែនទេញោមនឹងមកអំពីសម្បូរសិលហើយបើអត់សិលអាក្រក់ទៀតដែរញោមដូចយៈមុខអាក្រក់យៈអាក្រក់មែនទេមែនចេះដល់អាត្មាទេអញ្ចឹងញោមយ៉ាងថាចុះលោកឯងមិនឃើញស្អាតទៅមុខភ្នែកលឹបលឹបមុខច្រមុះកន្ទប់មិនស្អាតគេទៅថាធ្វើមិនបើវាមកពីកាលមុនវាអត់សិលដែរមែនទេញោមប៉ុន្តែក៏មិនអាក្រក់ដែរដូចស្អាតរបស់គេដែរតែល្មមដែរតាបើហ្នឹងតែប៉ុណ្ណឹងក៏បានដែរញោមមុខប៉ុណ្ណឹងគេចង់មើលមកកណោតម្រុំមុខស្អាតជាងនឹងទៀតនោះបើប៉ុន្តែយ៉ាងណាមកឲ្យមានទានឲ្យមានសិលមានសទ្ធានិងមានបញ្ញាអនាថបិណ្ឌស្លាប់ហ៎ញោមស្លាប់ទៅមកសំដែងនៅក្នុងមហាសង្យុត្តនិកាយមហាវីរវៈបើត្រង់សូត្រនឹងព្រះសារីបុត្រព្រះអានន្ទទៅសំដែងធម៌ឲ្យគាត់ស្ដាប់ស្ដាប់ហើយរីករាយពេលដែលគាត់ឈឺនឹងរហូតគាត់ស្លាប់ស្លាប់គ្រាន់តែអនាថបិណ្ឌដាច់ខ្យល់ផឹងជោតិឋានតោសិតញោមតោសិតណាមិនមែនត្រឹមមនុស្សទេមកមនុស្សហើយគាត់អត់ទៅក្រមមនុស្សទៀតគាត់ទៅឋានតោសិតហើយឋានតោសិតអាយុ4000ឆ្នាំទឹកស្មើនឹង57កោដ60សែនឆ្នាំមនុស្សច្រើនណាស់ញោមឋានហ្នឹងកន្លែងទេវតាធ្លាប់កន្លែងព្រះបរមពោធិសត្វបរិសន្ធិព្រះពុទ្ធមេតាក៏កើតនៅនឹងព្រះពុទ្ធបិតាក៏កើតនៅនឹងតួអង្គពុទ្ធក្រោយក្រោយទៀតសិតតែនៅឋានតោសិតទាំងអស់គាត់ស្លាប់ទៅទៅកើតឋានតោសិតពេលដែលគាត់ទៅកើតនៅឋានតោសិតហើយគាត់ចុះមកកាន់សំណាក់នៃព្រះសម្មាសម្ពុទ្ធវត្តចេតពុនទេវបុត្រអនាថបិណ្ឌហ្នឹងណាញោមចុះមកកាន់កន្លែងព្រះសម្មាសម្ពុទ្ធហើយពោលថាវត្តចេតពុននេះសុទ្ធតែពួកអ្នកស្វែងរកគុណគឺសេចក្តីល្អនៅអាស្រ័យជានិច្ចដែលព្រះពុទ្ធជាធម្មរាជាគង់អាស្រ័យទីនេះហើយវត្តចេតពុននេះគឺជាទីបង្ហូរចុះនៅបុណ្យសម្រាប់សពសត្វលោកទាំងអស់ដែលជាអ្នកស្វែងរកនិងដែលជាអ្នកបដិបត្តិព្រមទាំងគឺជាអ្នកបរិបូរណ៍ដោយការបំពេញនៅសេចក្តីល្អហៅថាព្រហ្មជាតិធម៌គឺធម៌ដល់ប្រសើរកំណើតដល់ប្រសើរបានកើតនៅកន្លែងដែលមានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងកម្មៈវិជ្ជាសីលៈនិងធម្មៈគឺបានបំពេញជារឿយរឿយនៅធម៌ទាំងឡាយ4នេះធម៌ទាំងឡាយ4នេះគឺកាលណាបុគ្គលអាស្រ័យឃើញច្បាស់ហើយពិចារណានៅធម៌នេះដោយអបាយប្រាជ្ញាហើយទើបដឹងថាធម៌នេះយ៉ាងណាមានសារៈប្រយោជន៍យ៉ាងណាគឺជាធម៌ដែលបុគ្គលបានប្រព្រឹត្តដោយកម្រគឺកម្មៈវិជ្ជាសីលៈនិងធម្មៈញោមកម្មៈកម្មដែលប្រព្រឹត្តគឺជាកម្មដែលល្អឃើញទេញោមគាត់បានសាងកម្មល្អហើយបានទៅឋានតោសិតមែនទេញោមចេះញោមកម្មអីកម្មអីដែរញោមសំកម្មអីដែរឥឡូវនេះកុសលកម្មអីអកុសលកម្មកុសលកម្មកម្មគឺជាកម្មល្អណាញោមណាមិនមែនកម្មកង់កម្មអតិហេទេណាកម្មនេះកម្មល្អវិជ្ជាគឺសំដៅទៅលើចំណេះចេះដឹងញោមកើតមកមួយជាតិបញ្ញាវាមានខុសគ្នាណាញោមមានបញ្ញាខ្លះបញ្ញាកើនបញ្ញាខ្លះរៀនអីក៏មិនចេះដាក់អីក៏ខុយដាក់អីក៏ខុយអត់អ្នកណារៀបឲ្យទៀតរៀបខ្លួនឯងទៀតចឹងយើងបានឃើញសប្ថ្ងៃនេះខ្លះក្របញ្ញាអើយក្រខ្លះដាក់អីក៏ទៅយល់ដាក់អីក៏ទៅដឹងបើដាក់អីក៏ទៅចេះដាក់អីក៏ទៅឆ្លាតមកអំពីយើងមិនសន្សំបញ្ញាខ្លួនឯងណែដូចមានធម៌ទេសនាមានអីអញ្ចឹងល្អល្អណាស់ទោះបីមកដល់គេអញ្ជើញក៏ដោយគេមិនអញ្ជើញក៏ដោយតែឮធម៌ស្ដាប់សិនទៅញោមស្ដាប់ទៅ មូលប៉ុស្តិ៍វិទ្យុណាបើមូលលឺធកុំអាលទៅរកចម្រៀងស្ដាប់សិនទៅស្ដាប់ស្វែងរកបញ្ញាដាក់ខ្លួនឯងស្អប់ធស្អប់ការពោលធស្អប់នៅការព្រានបដៅរបស់លោកអ្នកសពបុរសនេះគឺជាពូជនៃការអបញ្ញាហើយណាញោមណាអបញ្ញាបើចង់មានបញ្ញាច្រើនទេញោមហ៎ចង់ទេហ៎បើអាត្មាក៏ចង់ដូចញោមចឹងដែរតើចង់ចឹងដែរចង់ឲ្យចេះចង់ឲ្យឆ្លាតចឹងដែរដំបូងឡើយវាអត់មានបញ្ញាទេញោមអាត្មាកាលមុនបុះរៀនតែថ្នាក់ទី3ទេញោមហើយរៀនហ្នឹងមួយអាទិត្យទៅរៀនបាន2ថ្ងៃទៀតថ្ងៃខ្លះអត់មួយអាទិត្យស៊ីអស់មួយអាទិត្យអត់បានចេះបានយល់អីបានបែបប៉ុនវាជួយដែរវាឲ្យមកបួសមានបញ្ញាចេះធរចេះអាអីមកទេសឲ្យញោមស្ដាប់ដូចបញ្ញាខ្លះដែរតាញោមហ៎ចេះខ្លះខ្លះដែរទេអញ្ចឹងហ៎ញោមហ៎ចេះធរហើយមកសំដែងប្រាប់ញោមហ៎ឥឡូវនេះកំពុងដាំពូជបញ្ញានឹងតទៅទៀតទេសនានេះកំពុងដាំពូជហើយញោមទោះញោមមិនស្ដាប់ឥឡូវនេះញោមណាមិនស្ដាប់ញោមណាមិនស្ដាប់អាត្មាយកទៅចាក់វិទ្យុទោះមិនក៏គេបានស្ដាប់2 3នាក់ដែរញោមណោះប្រជាពលរដ្ឋ4ដល់10លាន5ដល់10លានហើយបើកមួយយប់មួយថ្ងៃមិនដែលអត់មានបាន10នាក់ស្ដាប់អាត្មាមិនជឿមែនទេញោមហ្នឹងនៅតាមអ៊ីនធឺណិតនៅក្រៅប្រទេសនៅអីទៀតតាម YouTube តាមអីចឹងនៅតាមវិទ្យុចឹងនៅតាមទូរស័ព្ទញាតិញោមដាក់ក្នុង memory ទៀតយ៉ាងហោចណាស់អាត្មាមិនទេក៏នៅឮសំឡេងអាត្មានៅជាមួយញាតិញោមដែរអាត្មាដាច់ខ្យល់ងាប់បាត់ក៏អត់ចោលបាត់សំឡេងអាត្មាដែរមែនទេញោមស្ដាប់ពេលណាអាត្មាបានបនពេលហ្នឹងទោះបីអាត្មាងាប់បាត់អាត្មានៅសំឡេងផ្សាយវោកវោកទេសវោកវោកក៏អាត្មានៅឯកន្លែងផ្សេងដទៃទៀតថាថាបរៈលោកដទៃទៀតគឺអាត្មាក៏បានបនជាភ័យយោភាពដែលញាតិញោមធ្លាប់ឮលោកសូត្រណាយតិហៃនេកតោឋាននេកាយតោចរិតទេអ្នកវាអ៊ិមីណាបញ្ញតេចេអ្នកតាមមហាឋានណាឃើញទេឬអ៊ិមីណាបញ្ញតេចេអ្នកភ័យយោភ័យយោបានទៅកើតទីនោះរឹតរឹងតែចម្រើនជាភ័យយោភាពញោមស្ដាប់អាត្មាអាត្មាបានបនញោមស្ដាប់អាត្មាអាត្មាបានបនឲ្យតែទូលមាននៅធម៌ធម្មទានចុះញោមវិញឥឡូវញោមវិញមុនស្លាប់បានអីខ្លះមើលឥឡូវមុនស្លាប់បានទូលមានអីខ្លះសល់ទុកអីខ្លះស្នាដៃអីខ្លះធម្មទានអីខ្លះអត់ព្រោះអត់ហ្នឹងឯងបានមកស្ដាប់លោកឯងទេមែនទេញោមព្រោះអត់ហ្នឹងឯងអត់មានអីគេឲ្យមានបញ្ញាគេបានធ្វើចិត្តឲ្យវាសប្បាយរីករាយធម្មទានសប្បាយរីករាយស្ដាប់ត្រេកអរអនុមោទនាឲ្យបញ្ញាហ្នឹងវាមានមនុស្សសំខាន់លើបញ្ញាតើញោមអត់បញ្ញាប្រៀបបីដូចជារាត្រីគ្មានព្រះច័ន្ទរះអញ្ចឹងតែបើមានបញ្ញាប្រៀបដូចជារាត្រីដែលមានព្រះច័ន្ទរះក៏ភ្លឺក៏ភ្លឺគួរជាទីរីករាយក៏គួរជាទីរីករាយតែមនុស្សអាប់អត់បញ្ញាឲ្យប្រៀបដូចមនុស្សដើរក្នុងពេលងងឹតដូចគ្នាណាញោមណាមួយទៀតសីលៈគួរមានសិលសិលគួរមានគ្រប់គ្នាញោមញោមប្រុសក៏ដោយញោមស្រីក៏ដោយញោមក្មេងក៏ដោយញោមចាស់ក៏ដោយមិនមែនទៅវត្តបានតែញោមចាស់ចាស់ណាញោមញោមក្មេងៗក៏ទៅបាននៅប្រទេសសេរីលង្កាសិស្សនិស្សិតអីគេសិស្សមានសិលទាំងអស់ញោមក៏សិស្សគេមានសិលសៅរ៍អាទិត្យគេអត់មានបានទៅសបាយឯណាទេសៅរ៍អាទិត្យគេរៀនសូត្រធម៌អាគេច័ន្ទដល់ថ្ងៃសុក្រគេរៀនការអប់រំរបស់ច្បាប់របស់គេយើងសៅរ៍អាទិត្យផឹកសៅរ៍អាទិត្យផឹកអត់មានពេលនេះរៀនធម៌ទេសៅរ៍អាទិត្យផឹកផឹកញោមផឹកតើអស់ពេលទៅនេះអាលផឹកផឹកហ្នឹងហើយតែដល់សេរីលង្កាគេពុទ្ធសាសនាដែរគេអត់ដូចយើងទេគេសៅរ៍អាទិត្យគឺគេទៅសិក្សាធម៌អានៅវត្តនៅវត្តឬគេនិមន្តលោកនឹងមកបរៀននៅតាមសាលាតាមសាលាហើយដល់ចឹងទៅគេបណ្ដោះខួរក្បាលរបស់គេហ្នឹងកូនសិស្សកូនចៅរបស់គេហ្នឹងគឺមនុស្សអត់ពីលញោមអត់ថ្មិលអត់ពីលតែយើងវិញនេះតនេផឹកពីលក៏ពីលផឹកក៏ផឹកកាប់ក៏កាប់ចាក់ក៏ចាក់តែលោកអត់ស្គាល់លោកផងអាចារ្យស្គាល់អាចារ្យផងមែនទេញោមជឿតែអញ្ចឹងមែនអត់ហ្នឹងអាហ្នឹងវាជារឿងពិតមិនមែនជារឿងคล้ายៗទេញោមហើយយើងអ្នកមានពុទ្ធសាសនាទេថាមានចុះមានមិនក៏យើងធ្វើតាមកអំពីយើងប្រកាន់ខ្លួនឯងថាចាំចាស់ចាំទៅរកសិលឃើញទេញោមចាំចាស់ចាំទៅរកធរកអាហើយឥឡូវនេះញោមគិតមើលទាំងអស់គ្នាហ្នឹងញោមមានបុណ្យមានទានឯណាចាំតែត្រៀមគេឆ្លោះគ្នាហើយទៅតើជឿទេជឿមិនជឿឲ្យតែមានបុណ្យមានបាសចាំតែចាំតែត្រៀមមករឿងបែកទៅអាបាសឲ្យបែកវាបងប្អូនវាបង្កើតចាំតែមានអាហ្នឹងចាំតែត្រៀមបែកទៅហើយតែបានមនុស្សយើងគ្រាន់តែគ្នាឯងសោះ ភូមិជាប់គ្នាឬភូមិជាមួយគ្នាហេតុអីបានទាស់គ្នាមកពីមនុស្សអត់ធម៌មកពីមនុស្សអត់គុណធម៌មនុស្សអត់សេចក្តីល្អហើយមនុស្សគេហៅថាមនុស្សបោះបង់សាសនាចោលបោះបង់ពុទ្ធសាសនាចោលហើយអ្នកកាន់ពុទ្ធសាសនាញោមណាធ្លាប់បានឱកាសអីទៅសេរីលង្កាទៅមីយ៉ាន់ម៉ាទៅភូមានោះញោមបានទៅហើយញោមមើលរបៀបអ្នកកាន់សាសនាគេហ្នឹងតើកាយវិការគេហ្នឹងយ៉ាងម៉េចទុនភ្លុនយ៉ាងម៉េចគេគោរពយ៉ាងម៉េចមិននិយាយអីនិយាយស្រុកថៃក៏បានដែរញោមគ្រាន់តែមកដល់ទីពលានយន្តហោះឡើងទៅដល់យន្តហោះគេឃើញជនជាតិគេហ្នឹងគេនិយាយព្រោះផ្អែមជាមួយយើងហ្នឹងញោមគេអ្នកកាន់សាសនាដូចគ្នាយើងអត់បានទេតែមើលមុខស្រួលវាយឥឡូវហើយញោមជឿទេញោមជឿទេតែមើលស្រួលផ្អើលឥឡូវហើយបើតែជាតិសាសន៍ដតីមិនថាជាតិយើងតែមួយគ្នាយើងតែមួយទាស់គ្នាភូមិមួយភូមិមួយឥឡូវនេះសាលារៀនញោមទាស់សាលារៀនបើតែវិទ្យាល័យនេះវិទ្យាល័យនេះតាមស្រួលកាត់គ្នាពេញដីមកអំពីអត់មានធម៌ហើយចាំចាស់ចាំទៅរកសិលរកទានចាំចាស់ចាំទៅរកធម៌រកអាចាំចាស់ខុសហើយខ្លាចតែយើងស្លាប់ពីក្មេងបានអីអត់មានអីទេមែនទេញោមចឹងសិលគួរមានគ្រប់គ្នាទី4គឺធម្មៈធម៌ហ្នឹងញោមត្រត្រង់ចតោសុអបាយេសុត្រត្រង់មិនឲ្យធ្លាក់ទៅអបាយ4ចតោហ្នឹងចតុប្រែទៅ4អបាយៈហ្នឹងអបាយភូមិហ្នឹងញោមអ្នកមានធម៌គឺត្រត្រង់មិនឲ្យធ្លាក់ទៅអបាយភូមិទេរមែងមកមនុស្សនិងរមែងទៅកាន់ទេវតាណាញោមណាហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងប្រពលើអនាថបិណ្ឌហ្នឹងគាត់លះអំពីអត្តភាពមនុស្សទៅគាត់ទៅកាន់ទេវបុត្រនៅឋានតោសិតហើយឈប់មកវិញហើយញោមនៅនឹងឋានជាន់ទី4បន្តទៅជាន់ទី5ជាន់ទី6រហូតឡើងទៅឋានព្រំទៅដល់អកនិតព្រំជាន់ទី16គាត់នឹងបរិនិព្វាននៅទីនោះលោកយាយវិសាខាយដូចគ្នាឈប់មកមនុស្សហើយញោមគឺនឹងបរិនិព្វាននៅអកនិតព្រំអនាថបិណ្ឌដូចគ្នានឹងបរិនិព្វាននៅអកនិតព្រំនឹងហើយយើងមានឧបនិស្ស័យអត់ទាន់ហួសពេលញោមចង់ទៅជួបគាត់បានអត់ទាន់ហួសពេលទេទាននៅបានធ្វើសិលនៅបានធ្វើភាវនានៅបានធ្វើធម៌នៅបានស្ដាប់ញោមចង់ទៅជួបបុគ្គលដែលអស្ចារ្យសម័យព្រះញោមប្រឹងធ្វើដូចគ្នាបានទៅដូចគ្នាជួបគាត់នឹងចូលនិព្វានជាមួយគាត់ដូចគ្នាណាញោមណាអត់ទាន់ហួសពេលគាត់នៅចាំយើងឋានតោសិតណាញោមណាសូមអនុមោទនាទៅអាត្មាមិនដឹងទេគាត់ប្រាប់ផ្លូវវិញញោមទៅអត់ទៅញោមប៉ុន្តែបើយើងបានបដិបត្តិនៅធម៌ទាំងឡាយអាត្មាបានលើកឡើងមកនេះជាឧបនិស្ស័យនឹងបានរួចចាក់ទុកនៅទីបរមសុខដូចគ្នាណាញោមណាសូមឲ្យញោមមានឧបនិស្ស័យជាបច្ច័យឆ្លងផុតចាក់ទុកដោយព្រះអរិយបុគ្គលជាពិសេសមានអនាថបណ្ឌិកសេដ្ឋីដែលសម្ដែងក្នុងប្រវត្តិរបស់គាត់នេះផងសូមអនុមោទនាការសម្ដែងធម៌ចប់ប៉ុណ្ណេះញោមលែងតទៅទៀតហើយមានចំណុចលើសលួសខ្វះខាតយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់មេត្តាអធ្យាស្រ័យអភ័យទោសដោយក្តីអនុគ្រោះមិននឹងបញ្ចប់ធម៌ទេសនាសូមសំណាក់អធ្យាស្រ័យអំពីប្រគុណចាស់អស់លោកពុទ្ធបរិស័ទទាំងឡាយក្រែងលោកការពោលសម្ដែងមានចំណុចណាខ្វះខាតយ៉ាងណាសូមមេត្តាអភ័យទោសនឹងលើកបុណ្យកុសលបានមានប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាសូមបានជាចំណែកនៃធម្មទានពោលគឺបញ្ញានឹងរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាពធទេសនាសម្ដែងអំពីប្រវត្តិរបស់ឧបាសកអនាថបណ្ឌិកសេដ្ឋីសន្មតតែចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង